បាទសួស្តីបងប្អូនអ្នកគ្នាខ្ញុំបំរៀននីកានឹងចែកម្លេះដឹងពីការFacebook ហ្នឹងហើយដល់ខ្លះគេថា Facebook មានគេចូលលេងឬក៏ហែកចឹងឬលោតសញ្ញារឹង2ដងយ៉ាងហ្នឹងហើយ2 3ដងចឹងឬក៏4 5ដងចឹងវាច្រឡំគ្នានឹងGmail ក៏លោតចឹងដែរដូចគ្នាដែរទីហោថាយើងបង្កើត Gmail មួយចឹងទីហោហ្នឹងហើយថាយើងបង្កើត Gmail មួយដល់ពេលមានគេ add ឬក៏ like លោតឲ្យលើសញ្ញាឲ្យតេវចឹងនេះចូល Facebook របស់គ្នាកុំឲ្យខាតពេលយូរបងប្អូនមកចូល Facebook មួយពាក្យថា Facebook ស្មោះបាទតើហើយយើងចូល Facebook ហើយយើងអូសមើលសិនបងប្អូនយើងមានច្រឡំទេតើមកអូសមើលហើយយើងចុចកន្លែងនេះមួយបងប្អូនកន្លែងត្រី3យ៉ាងនេះហ្នឹងហើយបាទយើងឃើញហើយបងប្អូនអូសមកយើងយកពាក្យថារូបស្ពឺបងប្អូនស្ពឺនេះហ្នឹងចុចមួយមកបាទបន្ទាប់មកយើងយកពាក្យថាក្បាលមនុស្សទៅបងប្អូនដៃក្បាលមនុស្សនេះក្បាលមនុស្សបងឃើញរលេខក្បាលមនុស្សនេះឥឡូវថាកំណត់នេះការកំណត់ហ្នឹងចុចមួយមកបាទបងហើយបាទយើងអូសត្រូលរាប់ទៅលើមក1 2 3 4 5 5ហ្នឹងបងនេះយើងមើលបងប្អូនលេខទី5នេះលេខថាការចុះឈ្មោះនេះបងនេះលេខហ្នឹងចុចលើមួយមកដឹងហើយវាមានស្រោងបងវាមានច្រើនស្វែងរកវត្ថុភាពតាម Facebook បើគិតថាកតន័យដែលត្រូវបានគេលួចហ្នឹងមានប្រចាំបាច់បងប្អូនឥឡូវនេះកន្លែងនេះបងប្អូនមកយើងគិតថាបើគិតថាកតន័យរបស់អ្នកត្រូវបានគេលួចយើងកុំចូលវាដាច់ខាតប្រយ័ត្នខូចឆ្វេងគាត់បន្ទាប់វិញអូសមកក្រោមទៀតអូសមកមើលឃើញហើយនេះចូលនេះមួយបងប្អូននេះយកកន្លែងអូសមកនេះយកពាក្យថានេះបងប្អូនឃើញអត់នេះឃើញអត់ចុចលើឡើងមួយបងប្អូនចុចមួយមកឃើញហើយតែច្បុកយើងមានគេចូលលេងមួយអ្នកគេហែកលេងអីចឹងហ្នឹងហើយចុចមួយមកវើយទូរស័ព្ទខ្ញុំអត់មានអ្នកចូលលេងហ៎មាន A53 របស់ខ្ញុំដដែលនេះ A53 គ្នាដែរ A53 ទាំងអស់ហើយនឹងកុំព្យូទ័រប៉ុណ្ណឹងព្រោះខ្ញុំលេងកុំព្យូទ័រដែររបស់ខ្ញុំមានអ្នកចូលលេងទេហ្នឹងហើយតោះមកយើងគាត់ថាមានអ្នកចូលលេងយើងបាច់ទីយើងថយវាបងប្អូនយើងមើលទៀតនៅកម្ពុជានេះយើងមើលវាទៅនិយាយថាអ្នកលេងមុនវាលេងម៉ោង7ទៅ7ម៉ោងមុនអីហ្នឹងហើយយើងចង់លេងចង់លេងយកតាមឡើងទៅយើងអត់ធ្វើវាទេហ្នឹងវាតួងហ្នឹងហើយឥឡូវនេះមានអីទេយើងអាចមើលទៀតចំណុច2នេះសំខាន់បងប្អូនតាមអត់ទាន់នេះបងឃើញនេះមក2សំខាន់ដែលយើងដឹងថាមួយកុំព្យូទ័រយើងទីហោថាទូរស័ព្ទយើងអត់មានកុំព្យូទ័រចេះលេងកុំព្យូទ័រយ៉ាងម៉េចឆែកទៅហ្នឹងឃើញកុំព្យូទ័រលេងហ្នឹងហើយមានកុំព្យូទ័រឃើញអីចឹងចំណុចហ្នឹងឃើញបងឃើញអត់ហើយចំណុចចាប់ផ្ដើមនេះគឺឯទូរស័ព្ទហ្នឹងហើយកុំព្យូទ័រជួនយើងឲ្យគេបង្កើតឲ្យថាយើងថាគេហែកលេងអីហើយខុសហើយហ្នឹងហើយនៅខ្លះគេបង្កើតកុំព្យូទ័រឃើញញ៉ាកុំព្យូទ័រមានអីតាក់ខុសនេះហ្នឹងហើយឥឡូវចំណេះដឹងមានតែប៉ុណ្្នឹងទេបងប្អូនសម្រាប់ចែកជូនបងប្អូនហ្នឹងហើយហើយកុំភ្លេចជួយ share អីហើយចែកម្លែកហ្នឹងហើយជួយខ្ញុំប្រាប់ពីរបៀបស្រាវនឹងជុំវិញ Facebook ហ្នឹងខាន់ហ្នឹងហើយ
មានស្រាវបងប្អូនឃើញអត់ Facebook ខ្ញុំប៉ុណ្ណឹងផ្លេចហើយឥឡូវនេះអរគុណជម្រាបលាបងប្អូនអរគ្នាហ្នឹងហើយប៉ុណ្ណឹងទេកុំភ្លេចជួយ Sub ជួយ Pay អីផង